ោកម្ចាស់មកវិញហើយលោកម្ចាស់ត្រឡប់មកវិញហើយលោកម្ចាស់មកវិញហើយលោកម្ចាស់ហេតុអីក៏ថ្ងៃនេះសុំឲ្យចិត្តបលេះកំដៅស្រាល្អធ្វើម្ហូបឆ្ងាញ់យើងត្រូវតែផឹកឲ្យសុបាយចិត្តលោកម្ចាស់ស្រានឹងម្ហូបរៀបចំរួចរាល់ហើយថាម៉េចលោកម្ចាស់កាលពេលមុនមានភៀវម្នាក់មកពីចម្ងាយគេតាំងខ្លួនជាមិត្តចាស់របស់លោកហើយប្រាប់ឲ្យខ្ញុំធ្វើម្ហូបនិងកំដៅស្រាតើគេជាអ្នកណាឈ្មោះអីតកូលអីគេមិនព្រមនិយាយឈ្មោះនិងតកូលរបស់គេទេខ្ញុំមិនដឹងច្បាស់ហើយក៏មិនហ៊ានប៉ះពាល់គេឥឡូវគេផឹកចង់ស្វឹងទៅហើយលោកម្ចាស់លោកគូជិតណាអបរាជតុងអុកលុកក្រុងឆាងអានលោកម្ចាស់វាងរៀបល្បិចជាបន្តបន្ទាប់ហាហេយ៉ាកាពិតគឺលោកម្ចាស់ឈិនទេអីល្បិចនេះពិតជាសាហាវមែនតើលោកម្ចាស់មិនខ្លាចមានគ្រោះស្លាប់ទាំងគ្រួសារទេអីអំបាញ់មិញនឹងខ្ញុំភ័យសឹងស្លាប់ទៅហើយលោកបងចង់ជួយសង្គ្រោះទឹកដីមានគុណសម្បត្តិធំធេងសូមទទួលការគោរពពីខ្ញុំអាយ៉ាមិនអីទេបាត់អីទេលោកប្អូនសូមអញ្ជើញសូមអញ្ជើញអូអាយ៉ាក្នុងសម័យសង្គ្រាមបានជួបមិត្តចាស់គឺជារឿងមួយដែលគួរត្រេកអរណាស់ហេខ្ញុំឮថាលោកចុះចោលជាមួយនឹងឆៅបង្តើដើម្បីគុណធម៌មិនបាត់ជាលោកបោះឆាងអានហើយឆៅឆៅប្រហើនគេស្មោះត្រង់តែសបកក្រៅតែតាមការពិតគឺជាមនុស្សល្បិចនឹងគ្រោះថ្នាក់បំផុតខ្ញុំបានចាក់ចេញពីគេហើយហេតុអីទៅរឿងនេះវែងឆ្ងាយណាស់ក្រោយពេលដែលចាក់ចេញពីឆៅឆៅខ្ញុំដើរអនាថាគ្រប់ទិសទីខ្ញុំចង់រកម្ចាស់ដ៏ឆ្លៀសវៃដែលត្រូវការខ្ញុំជ្រុំជ្រែងប៉ុន្តែប្រមាណខែមកនេះក្រៅពីអ្នកក្លាហានមានល្បិចនិងមានស័ក្តិសពតាមផ្លូវអ្វីក៏ខ្ញុំមិនទទួលបានដែរហើយពេលទាល់ច្រកខ្ញុំក៏មកក្រុងឆាងអានទើបតែមកដល់ឆាងអានខ្ញុំក៏ឮគេនិយាយនៅក្នុងទៀមស្រាគេថាតុងជော်និងលីពូដណ្ដើមស្រីស្អាតម្នាក់ឈ្មោះទីវឆាន់ក្រន់តែឮឈ្មោះនេះខ្ញុំក៏នឹកឃើញថាក្រែកទៀវឆាន់ជាកូនធေါ်របស់លោកម្ចាស់មែនទេនៅពេលនោះអ្វីក៏ខ្ញុំយល់ដែរហៃយ៉ាហេតុអីក៏ខ្ញុំលាក់បាំងនឹងលោកប្អូនមិនបានលោកប្អូនមើលភ្លាមក៏អាចដឹងភ្លាមល្បងតើរឿងនេះដំណើរការយ៉ាងម៉េចទៅហើយអើអ្វីៗបានកំណត់ច្បាស់ហើយគឺចាំតែគេទាំងពីរនាក់ខ្លាយទៅជាសត្រូវនឹងគ្នាហើយកាប់សម្រាប់គ្នាតែប៉ុណ្ណោះទេចំហ៊ានបន្តតើបងគិតធ្វើយ៉ាងម៉េចអេខ្ញុំកំពុងតែចង់សួរយោបល់របស់លោកប្អូនវិញខ្ញុំគិតថាបើចង់កំចាត់តកូលតុងសំខាន់គឺថិតលើលីពូបុកបុក
ទៅហើយទៅហើយអ្នកណាហាលោកបិទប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 លោកបញ្ចាក់គាត់មិនទាន់មកវិញទេអេយ៉ាយ៉ាលោកបិទបលោកបុកលោកបុកអាយ៉ាហងសៀតាខ្ញុំបានរៀបចំស្រាល្អនឹងមហូបឆ្ងាញ់រងចាំតែលោកមកបណ្ដោះទេបុកខ្ញុំកុំអាននិយាយច្រើនសូមជឿចូលលោកបុកខ្ញុំមានរឿងធំមួយមិនប្រកាសទេពុកមិនដឹងទេរឿងនៅសាលាសំណាក់ហ្វឹងអ៊ីតុងជោះគេមិនលើកលែងខ្ញុំទេខ្ញុំមិនដឹងថាគួរធ្វើយ៉ាងម៉េចទេសូមពុកជួយផ្ដល់យោបល់ឲ្យខ្ញុំផងទៅអាយ៉ាមិននឹកស្មានតាល់តែសោះអ្នកក្លាហានទី1លីហ្វុងសៀនបែរជាអន់ដល់ថ្នាក់ហ្នឹងឯងហាលីពូអើយលីពូឬមួយក៏លោកបណ្ដឹងថាខ្លួនលោកមានសមត្ថភាពប៉ុណ្ណាទីហ៎បើតាមខ្ញុំយល់លោកមិនចាំបាច់ខ្លាចតុងជាប់ទីផ្ទុយទៅវិញគឺតុងជាប់ទីដែលខ្លាចលោកវិញទោះជឿខ្ញុំចុះលោកគឺគេគឺជាមិត្តចាស់របស់ខ្ញុំឈ្មោះឈិនកុងឈ្មោះក្រៅគឺកុងថៃគាត់ចេះពីតារាសាស្ត្រនិងភូមិសាស្ត្រយល់ដឹងពីបុរាណមកទល់បច្ចុប្បន្នមានគំនិតយោបល់ច្រើនហ្វុងសៀនបើសិនជាត្រូវការគាត់ជួយនោះប្រកាសជាអាចសម្រេចកិច្ចការធំបានជាមិនខានទេសូមលោកកងថាជួយមករៀងខ្ញុំផងលោកមេតបអ្នកណាក៏ដឹងដែរកំពូលមនុស្សលីពូកំពូលសេះទុនសាយក្រហមរួមទាំងលំពេងខ្វែងមេឃារបស់លោកលោកមេតបលើលោកនេះគ្មានគូប្រៀបទីប៉ុន្តែមិនដឹងថាលោកមេតបហ៊ានឬក៏អត់លោកបេតតតុងជាគេបានធ្វើបាបខូនស្រីខ្ញុំដណ្ដើមប្រពន្ធរបស់លោកជាអំពើសត្វរាជានេះគឺជាកំហឹងដែលមនុស្សលោកមិនអាចទ្រាំបានអើយឥឡូវនេះខ្ញុំចាស់ណាស់ទៅហើយគ្មានអ្វីអស់ចាស់ទេប៉ុន្តែលោកគឺជាមេតបជាកំពូលអ្នកក្លាហានម្នាក់ដែរតើមិនទាំងអាចទទួលយកនឹងការប្រមាថធ្ងន់ធ្ងរបែបនេះបានលោកមេតបលោកមេតបតុងជោកហកព្រះមហាក្សត្រចង់ដណ្ដើមរាជអុកឡុករាជការនេះគឺជាមហាចោរដែលមិនដែលមាននៅក្នុងមហាហានជាង400ឆ្នាំហើយបើសិនជាលោកមេតបអាចកម្ចាត់គេចោលបានមិនត្រឹមតែអាចលុបលាងការប្រមាថឲ្យខ្លួនឯងទេហើយក៏បានសាងគុណសម្បត្តិដ៏ធំធេងក្រោយពេលមហាហានបានបង្កើតឡើងជាង400ឆ្នាំមកនេះខ្ញុំបានមើលតារាសាស្ត្រឃើញថាផ្កាយជាអួយខ្សោយពលឺណាស់ហើយមានផ្កាយចោលធ្លាក់ចុះមកបានន័យថាថ្ងៃសាររបស់តុកជាប់មកដល់ហើយគេមិនអាចរស់បានយូរតទៅទៀតទេខ្ញុំប្រាប់អ្នកតាពីតាមត្រង់សំអាងលឺលំពេងខ្វែងក្នុងដៃរបស់ខ្ញុំចង់សម្លាប់តុងជាប់គឺដូចជាសម្លាប់ឆ្កែមួយក្បាលយ៉ាងចឹងតែខ្ញុំបារម្ភត្រង់ថាគាត់ជាពុករបស់ខ្ញុំខ្ញុំខ្លាចមនុស្សម្នាថាខ្ញុំសម្លាប់ឪពុកខ្លួនឯងតែប៉ុណ្ណោះតុងជោគេត្រកូលតុងលោកត្រកូលលីមិនក៏ថាជាឪពុកនឹងកូនម្យ៉ាងវិញទៀតពេលដែលតុងជោគេតាមសម្លាប់លោកតើគេមានយល់ថាទឹកចិត្តឪពុកនឹងកូនទីលោកមេតបកូនស្រីខ្ញុំធ្លាក់ក្នុងកណ្ដាប់ដៃរបស់បីសាចរាល់ថ្ងៃរាល់យប់នឹកនីដល់លោកមេតបណាស់បើសិនជាលោកមេតបអាចគប់ចាត់មហាចៅនេះមិនត្រឹមតែអាចសាងគុណសម្បត្តិជូនមហាហានទេថែមទាំងអាចរស់នៅដ៏មានសុភមង្គលជាមួយនឹងទាវឆានអស់មួយជីវិតទៀតផង
មិនថារឿងការងារឬផ្ទាល់ខ្លួនសុទ្ធតែជាគុណសម្បត្តិដ៏ធំធេងលោកតាពីនិយាយត្រង់ទៅតើខ្ញុំគួរធ្វើយ៉ាងម៉េចគឺទទួលព្រះរាជបញ្ជាសម្លាប់ត្រកូលតុងឲ្យទាល់តែបានបានលោកអបរាជលោកអបរាជលោកអបរាជដំណឹងល្អដំណឹងល្អលោកអបរាជអូអូយ៉ាអូមានរឿងស្អីសូមជម្រាបលោកអបរាជអំបាញ់មិញនេះខ្ញុំត្រូវគេកោះហៅចូលក្នុងវាំងទៅដំណាក់ខាងក្រោយគាត់ព្រះជាយាទ្រង់បានប្រាប់ខ្ញុំដល់ផ្ទាល់ថាព្រះមហាក្សត្រមានបរិសុខភាពខ្សោយបញ្ឈួនច្រើនមិនអាចគង់លើរាជបល្ល័ង្កទៀតទេឥឡូវនេះនៅក្នុងរាជការច្បុកច្បល់មានតែលោកអបរាជទេដែលអាចគ្រប់គ្រងទឹកដីបានដូច្នេះព្រះជាយាបានសម្រេចបន្តីឲ្យរាជបុត្រផ្ទេររាជបល្ល័ង្កឲ្យទៅលោកសូមអញ្ជើញលោកអបរាជឡើងគ្រងរាជនិងបដូរសម័យកាលថ្មីមែនពិតមែនហើយព្រះជាយាព្រមឲ្យបរិជ្ជបុត្រលៀលែងពីរាជបល្ល័ង្កមែនពិតមែនហើយក៏ប៉ុន្តែលក្ខខណ្ឌតែមួយគត់របស់ទ្រង់គឺសូមឲ្យលោកធ្វើល្អចំពោះព្រះបុត្រាឲ្យនឹងទ្រង់ហើយធានាថាទ្រង់និងព្រះបុត្រារស់នៅដោយគ្មានទុក្ខកង្វល់អស់មួយជីវិតអូរឿងនេះមិនអីទេអត់បញ្ហានោះទេអើឲ្យតែទ្រង់ព្រមឲ្យព្រះអង្គលៀលែងពីរាជបល្ល័ង្កយើងអាចផ្ដល់ទ្រព្យសម្បត្តិឲ្យគេអស់មួយជីវិតណាខ្ញុំសូមអបអរសាទរលោកអបរាជអូទេសូមអបអរសាទរព្រះអង្គប៉ុន្តែរឿងនេះបើគ្រាន់តែមានព្រះបញ្ជាព្រះជាយាគឺមិនបានទេតើអរិយាបតពុមន្ត្រីយ៉ាងម៉េចដូចជាក្រមមន្ត្រីមុនហើយនឹងវាងអ៊ីនទៀតតើពួកគេអាចទូលព្រះជាយារៀបរៀងព្រះអង្គលាលែងពីដំណែងព្រះជាយាបានប្រាប់ខ្ញុំដល់ផ្ទាល់ថាមានត្រង់ចេញមុខអាចឲ្យវាងអ៊ីនសរសេរលិខិតផ្ទេររាជរបស់ព្រះអង្គបានណាសម្រេចកជំរាបលោកអបរាជលោកវាងអ៊ីនបានដឹកនាំមន្ត្រីចាំមិនសុំជួបលោកលោកអបរាជឃើញទេអញ្ជើញមកលោកអបរាជមានបញ្ជាអញ្ជើញអស់លោកចូលជួបទូលព្រះបង្គំវាងអ៊ីនសូមក្រាបថ្វាយបង្គំព្រះអង្គក្រាបថ្វាយបង្គំព្រះអង្គវាងអ៊ីនយើងគ្រាន់តែជាឧបរាជតែប៉ុណ្ណោះហេតុអីទើបលោកហៅយើងថាព្រះអង្គទូលព្រះបង្គំបានទទួលព្រះជាសាពីព្រះជាយាហើយបានព្រៀងសារលិខិតដែលព្រះអង្គហានលាលែងពីរាជបល្ល័ង្កហើយសូមយាងព្រះអង្គព្រះតម្រេះពីជីវភាពរបស់ប្រជារាស្ត្របដូរសម័យកាលថ្មីឡើងគ្រងរាជជាព្រះមហាក្សត្រអ
ល្អល្អល្អណាស់បងអីណាលោកជួយព្រៀងទាំងឈ្មោះនគរនិងរាជសម័យកាលជូនយើងថែមទៀតពិតជាប្រសើរណាស់នេះគឺជាព្រំលិខិតក្រុមមន្ត្រីគ្រប់គ្រងលោកពួកទូបង្គំស្របតាមព្រំលិខិតស្ម័គ្រចិត្តស្ម័គ្រកាយបំរើព្រះអង្គអស់មួយជីវិតពួកទូបង្គំស្របតាមព្រំលិខិតសូមយាងព្រះអង្គឡើងគ្រងរាជ្យបានបាក់អីណាលោកនៅទីនេះណាយើងអរគុណលោកហើយហើយអរគុណហើយថ្ងៃក្រោយពេលដែលយើងឡើងក្រោកនេះហើយអស់លោកសុទ្ធតែជាអ្នកមានគុណសម្បត្តិក្នុងការបង្កើតលកោហ៎បានឆាប់ក្រោកឡើងអរព្រះគុណព្រះអង្គបងសៀនអឯងក៏មកដែរខ្ញុំមកនេះគឺមិនសុំទោសពុកឯងដឹងខុសហើយខ្ញុំមានទោសមិនអាចលើកលែងបានសូមពុកដកហូតដំណែងរបស់ខ្ញុំទាំងអស់បញ្ជូនខ្ញុំទៅធ្វើកូនទាហាននៅទល់ដែនទៅចុះយើងបានប្រាប់ឯងរួចហើយថាយើងគង់តឡើងក្រុងរាជនោះទេថ្ងៃប្រពោះព្រះអង្គមានប្រជញ្ញយិនយូបាទបានហើយហ៎ពងសៀនពងសៀនរឿងដែលកន្លងហួសទៅហើយយើងគុំរំលឹកឲ្យសោះឬទេតែត្រូវចាំឲ្យតែឯងស្មោះនឹងយើងយើងនៅទុកឯងជាកូនរបស់យើងនៅតែឲ្យឯងមានឋានៈខ្ពង់ខ្ពស់នៅតែឲ្យឯងមានទ្រព្យសម្បត្តិកិត្តិយសសោយសុខមិនចេះអស់អរព្រគុណព្រះបិតានេះឃើញទេនេះគឺជារាជសាររបស់ព្រះជាយាណាខានស្អែកថ្ងៃត្រង់យើងត្រូវធ្វើជាមហាក្សត្រហើយហើយអូនវិញអូនសម្លាញ់បងអូនបានធ្វើជាអ្នកមនាងទៀវហើយអាយអត់មើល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 ក៏បានដែរឡើងក្រែយើងមើលទៅណាហ៎មកមកមកឆាប់មកឆាប់មកបងរងចាំអូនអូទេយើង
រងចាំនាងបងសៀនអើក្រាបទូព្រះបិតារុចចោឯងកំពុងគិតស្អីបុតកំពុងគិតថាក្រោយពេលបិតាធ្វើមហាក្សត្រហើយតើបុតជួយបង្ក្រាបពួកបះបោជូនបិតាយ៉ាងម៉េចត្រូវហើយរឿងនេះឯងត្រូវគិតមើលឲ្យបានច្បាស់មែនក្រោយពេលយើងឡើងគ្រងរាជយើងនឹងឃើញហើយប្រកាសជាមានស្ដេចត្រាញ់ជាច្រើនមិនសុខចិត្តពួកគេប្រកាសជាចង់លើកតបបោះបោហើយដល់ពេលនោះគឺជាឱកាសល្អដែលឯងសាងគុណសម្បត្តិបុតយល់ហើយថ្ងៃនេះពិធីសែនទេវតាឯងត្រូវនៅការពារយើងមិនអាចទៅណាឆ្ងាយទេទទួលព្រះរាជាព្រះអង្គស្ដេចជាងព្រះអង្គយាងព្រះរាជដំណើរហើយអូសុខសាន្ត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 អូសុខសាន្
ព្រះរាជាសាជន់ក្បត់តុងជាមើលងាយរាជការអុកលុកនគរយើងបញ្ជាឲ្យជន់ស្មោះត្រង់ទាំងឡាយសម្លាប់ជន់ក្បត់តុងជាសម្លាប់អេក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 ពុកសៀនពុកសៀនពុកសៀននៅណាទទួលបរិបជាកំចាត់ជនក្បត់យ៉ា
ព្រះរាជបញ្ជារបស់ព្រះអង្គឲ្យសម្លាប់តកងជួម្នាក់គត់អ្នកនៅសេះសល់មិនគិតទាំងអស់គ្នាឆាប់ទម្លាក់អាវុធចុះចុះចូលនឹងព្រះអង្គទៅអាម៉ែណៃទេវតាអើយអតីតព្រះមហាក្សត្រមហាហានមានសង្ឃឹមហើយជ័យយោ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 ក្រាបថ្វាយបង្គំព្រះអង្គថ្វាយព្រះពរព្រះអង្គមានប្រជញ្ញាយូរសូមព្រះអង្គមានប្រជញ្ញាយូរក្រាបបានអូព្រះគុណព្រះអង្គទូលបង្គំវាងអេនសូមទូលថ្វាយជន់ក្បត់តុកជောត្រូវប្រហារជីវិតនៅមុខទ្វាររីដំដាក់យ៉ាងជិញទៅហើយមហាហានមានភាពស្ងប់ស្ងាត់ឡើងវិញប្រជារាស្ត្រមានភាពរីករាយទូទាំងនគរប្រកាសរាជសារប្រជាសារតែងតាំងវាងអ៊ីនជារាជគ្រូក្នុងរាជការឋានៈស្មើអបរាជនិងជាមន្ត្រីនយោបាយជាតិតែតាំងលីពូជាស្ដេចត្រាញ់គុណធម៌និងជាមេតបហ្វុងអ៊ុយចប់រាជសារទទួលព្រះរាជបញ្ជាទទួលព្រះរាជបញ្ជាអរប្រគុណព្រះអង្គទេឆាលោកមេតាខ្ញុំធ្លាប់ត្រូវកញ្ចាស់តង់នោះធ្វើឲ្យប្រឡាក់រាងកាយលោកមេតាមិនប្រកាន់នឹងខ្ញុំទេអត់ទេអ្នកមិនចេះមើលគលីពូបងអូនជានារីស្អាតបរិសុទ្ធបំផុតក្នុងលោកនេះបើសិនជាគ្មានអូនទេបងនឹងយកចោលធ្វើជាឪពុកគឺអូនជាអ្នកជួយបងអូនសម្លាញ់អូនមិនត្រឹមតែជានារីដែលបងស្លាញ់បំផុតទេគឺជាអ្នកជួយសង្គ្រោះជីវិតរបស់បងអូនដូចជាជីវិតរបស់បងយ៉ាងអញ្ចឹងអ
លោករាជគ្រូមេតបរបស់តុងជោឈ្មោះលីជានិងគួស៊ឺមានការផិតភ័យឥឡូវដកទៅតំបន់ទួលដែនវិញហើយពួកគេខ្លាចអនុភាពរាជគ្រូនិងសេចក្តីក្លាហានរបស់លីពូមិនហ៊ានតទល់ជាមួយខាងរាជការទេហើយសម្រេចចិត្តផ្ញើសារលិខិតសុំចុះចាញ់មិនបានទេអ្នកណាក៏ខ្ញុំអាចលើកលែងឲ្យបានប៉ុន្តែលីជាហើយនិងគួស៊ឺមិនអាចលើកលែងឲ្យបានឡើយគេទាំងពីរអ្នកគួរឲ្យស្អប់ពេកហើយគេសម្លាប់មន្ត្រីយើងប្រមាថអ្នកអំពើអាក្រក់របស់តុងជាប់ភាកច្រើនគឺគេទាំងពីរអ្នកជាអ្នកញុះញង់មិនបានទេរាជគ្រូសូមគិតដល់លទ្ធផលធំមិនអាចគិតពីកំហឹងខ្លាំងពេកទេថ្មីត្បិតតែតុងជាប់ស្លាប់បាត់ប៉ុន្តែមេតបទាំងពីរគឺមានតបស៊ីលៀងដល់ទៅរាប់សែនអ្នកពាកចាស់ពលថាឆ្កែតល់ច្រកក៏ផ្លោះជញ្ជាំងដែរសូមរាជគ្រូអនុញ្ញាតឲ្យគេចុះចូលទៅកុំឲ្យពួកគេដើរដល់ផ្លូវផ្ទាល់អីខ្ញុំមិនត្រឹមតែបង្ខំគេឲ្យដើរផ្លូវផ្ទាល់ច្រកទេខ្ញុំត្រូវតែបញ្ជូនគេទៅដល់ផ្លូវស្លាប់ទៀតផងកងថៃលោកគិតទៅមើលបើមិនកម្ចាត់ពួកក្បត់តើរាជានុភាពនៅឯណាជីស្មៅត្រូវតែជីកទាំងរឹសរក្សាយុត្តិធម៌នៅក្នុងនគររាជគ្រូគេទាំងពីរអ្នកសត្វតែជាមេតបធំស៊ីលៀងมันអាចមើលងាយគេបានទេខ្ញុំមានមេតបហ្វុងអ៊ុយលីពូជន់ក្បត់ទាំងពីរអ្នកនេះមានតែរងចាំសេចក្តីស្លាប់តែប៉ុណ្ណោះលីពូស្ដាប់បញ្ជាបាទលោកម្ចាស់ខ្ញុំបញ្ជាឲ្យលោកដឹកនាំកម្លាំងកងទ័ពរបស់យើងក្នុងរយៈពេល3ថ្ងៃទៅវាយប្រហារទួលដែនកំចាត់កងទ័ពស៊ីលៀងឲ្យអស់តែម្ដងទទួលបញ្ជាបងប្រុសបងប្រុសវ៉ាក់អ៊ីនបានឲ្យពួកយើងចុះចូលខាងរាជការវិញទេគេថាចង់លើកទ័ពមកវាយប្រហារយើងទៀតបងប្អូនយើងតើគួរធ្វើយ៉ាងម៉េចលោកអបរ័យស្លាប់បាត់ហើយខាងស៊ីលៀងក៏បានចុះចូលជាមួយរាជការថែមទាំងផ្ដាច់ស្បៀងអាហាររបស់ពួកយើងទៀតឥឡូវនេះចង់ប្រយុទ្ធក៏មិនបានទប់ទល់ក៏មិនបានបើតាមខ្ញុំយល់ចាយប្រកាសគ្នាឲ្យបងប្អូនយើងទៅផ្ទះរៀងខ្លួនទៅណែបងទី2គិតមើលទៅបើឥឡូវយើងទៅស្រុកកំណើតវិញគ្រាន់តែជាមេកោម្នាក់តែប៉ុណ្ណោះទេគឺគេអាចសម្លាប់យើងបានបើយើងនៅជុំគ្នាគេមិនអាចសម្លាប់យើងបាននោះទេហើយនិយាយត្រូវឥឡូវនេះយើងក្តាប់តប់120,000អ្នកយើងមិនអាចរកចាំស្លាប់ទេយល់អយើងបដូរស្លាប់តែម្ដងទៅត្រូវធ្វើដំណើរទាំងយប់ទាំងថ្ងៃវាយប្រហារយកឆាកអាទៅជាពួកយើងទាំងអស់គ្នានាំគ្នាសម្លាប់ពួកជនក្បត់ទាំងអស់ចូលWe'll be right back.
ូយើងរាប់គ្នាសម្រុកឡើងទៅទៅសិភិបកាយ៉ាងមិនទៅហើយលោករាជគ្រូលីជាដឹកគូស៊ឺបាននាំតបស៊ីលៀងមកវាយបបែកក្រុងហើយតេហ៊ានយឹមក្រុងនាំគ្នាចុះចាញ់យើងចាញ់ព្រៀបគេហើយអីយ៉ាមកវិញខ្ញុំមិនស្ដាប់យោបល់របស់បងប្រុសប្រហែលតែបន្តិចសោះគឺបរាជ័យទាំងស្រុងទៅហើយឯលើលោករាជគ្រូនិយាយពាក្យទាំងនេះតើបានប្រយោជន៍អីទៅខ្ញុំគិតថាមិនដល់កន្លះពេលទេពួកគេនឹងវាយយករាជវាំងហើយនឹងចាប់ព្រះអង្គដែលមិនបានជាដាច់ខាតខ្ញុំត្រូវដឹកនាំកងទ័ពទៅរាជវាំងការពារព្រះអង្គដោយផ្ទាល់លោកទៅមេអ៊ូក៏ហៅលីពូឲ្យគេមកជាបន្ទាន់មកទេរាជគ្រូពួកទ័ពក្បត់មានគ្នាច្រើនណាស់បើឥឡូវហៅលីពូមកវិញខ្លាចតែបន្ទាន់ពេលទេយកល្អរាជគ្រូយកល្អរាជគ្រូនាំព្រះអង្គនិងព្រះជាយាចេញពីក្រុងកិច្ចខ្លួនសិនទៅទេកងទ័ពស៊ីលៀងពូកែធ្វើសង្គ្រាមណាស់បើសិនជាព្រះអង្គយាងចេញពីក្រុងដល់កណ្ដាលព្រៃភ្នំគ្មានអ្វីអាចការពារត្រង់នោះនឹងធ្លាក់ក្នុងដៃរបស់ជនក្បត់ជាមិនខានទេយល់ល្អយើងនៅការពារក្រុងរងចាំជំនួយល្អជាងហេះលោកឆាប់ទៅហៅលីពូឲ្យគេមកជាបន្ទាន់មកទេអ្នកឆាប់ទៅទៅហើយឈប់សិនឈប់សិនឈប់សិនទៅឈប់សិនទៅឈប់សិនតើព្រះអង្គនៅណាពួកយើងចង់ចូលកលព្រះអង្គព្រះអង្គនៅទីនេះពួកលោកកុំប្រហើតឲ្យសោះក្រាបទូលព្រះអង្គពួកទូមកគុំទាំងអស់គ្នាមិនចង់ក្បត់ទេប៉ុន្តែនៅក្បែរប្រកាយព្រះអង្គមានជនក្បត់ពួកទូបង្គំត្រូវតែសម្រាប់ជនក្បត់ដើម្បីការពារមហាហានអ្នកណាគឺជនក្បត់គឺវ៉ាងអ៊ីននៅក្បែរប្រកាយព្រះអង្គនឹងហើយគេសម្រាប់លោកអបរាជមូលបង្កាច់មន្ត្រីស្លូតត្រង់សម្រាប់កិច្ចការដល់ខ្លួនឯងនាំទុកដល់នគរឯលោកនេះខ្ញុំខ្លាចទៅជាជនក្បត់ដែលសម្រាប់មន្ត្រីស្បោះត្រង់ហើយនឹងនាំទុកដល់នគរទៅវិញណាហេព្រះអង្គឲ្យតែព្រះអង្គព្រមប្រគល់វ៉ាន់អ៊ីនមកទូបង្គំពួកទូបង្គំមិនប៉ះពាល់ដល់ព្រះអង្គទេបើសិនជាខ្ញុំចុះទៅឲ្យពួកឯងសម្លាប់តើពួកឯងព្រមធ្វើល្អចំពោះព្រះអង្គទេហឹមឲ្យតែលោកបើកទ្វារក្រុងពួកខ្ញុំមិនធ្វើឲ្យព្រះអង្គមានការលំបាកទេទេវតាអើយព្រះវិញ្ញាណខណ្ឌអតីតព្រះមហាក្សត្រទូលបង្គំវ៉ាងអ៊ីនស៊ូស្លាប់ដើម្បីមហាហានអាចជន់អាក្រក់យើងចុះទៅហើយហេឲ្យលឿនឡើងកុំតិចសាកសពវ៉ាងអ៊ីនអ
លោកមេតបពងសៀនពងសៀនឈិនកុងតែមានរឿងស្អីខ្ញុំឃើញក្នុងរាជធានីមានពលិភ្លើងពេញមេឃចប់ហើយចប់អស់ហើយរាជធានីត្រូវវាយបែកព្រះមហាក្សត្រត្រូវគេចាប់ប្រកាយវាងអេតបានស្លាប់បាត់ទៅហើយឥឡូវនេះខ្ញុំទៅវិធីក្រៅក្រុងនាំតបវាយប្រហារឆាងអានដើម្បីសង្គ្រោះប្រអងទីឈប់សិនលោកមេតបតើនៅទីនេះមានតបប្រមាណតបថ្មជើង 20,000 នាក់តបសេះ 8,000 នាក់មិនក្រត់ទេពួកតបក្បត់គ្នាច្រើនម្យ៉ាងទៀតឥឡូវពួកគេបានបាត់ទ្វារក្រុងតាហើយហើយយាមយ៉ាប់ជាប់ពួកយើងមិនអាចវាយបែកទេណែហើយតើយើងគួរធ្វើយ៉ាងម៉េចលោកមេតបរឿងនៅថ្ងៃនេះដោយសារតែវាងអ៊ីនមិនស្ដាប់សម្ដីខ្ញុំគេបដិសេធមេតបទាំងពីរចុះចូលទៅពួកក្បត់ថ្ងៃនេះវាយប្រហារក្រុងតើលោកមានច្បាប់អីលោកមេតបបើលោកព្រមស្ដាប់តាមល្បិចរបស់ខ្ញុំខ្ញុំព្រមជួយជ្រោមជ្រែងលោកមេតបដើម្បីបង្កើតកិច្ចការធំសូមលោកនិយាយមកចុះលោកមេតបបើតាមខ្ញុំយល់លើកនេះក្រោយពេលដែលវាយបែករាជធានីនគរយើងប្រកាសជាត្រូវច្បុកច្បល់ម្ដងទៀតក្រុមអ្នកក្លាហានក្រោកឡើប្រយុទ្ធប្រឆាំងគ្នាទោះជារាប់សិបឆ្នាំក៏នគរយើងមិនអាចសន្តិភាពដែរលោកមេតបលីក្លាហានលើគេហើយមានកម្លាំងតបរាប់ម៉ឺនអ្នកយកល្អយើងចាក់ចេញពីឆាងអានបណ្ដោះអាសន្នទៅនៅជិញសៀនឈរជើងនៅលើក្រុងមួយទុកជាមូលដ្ឋានគ្រឹះបន្ទាប់មកចាំយើងប្រមូលកម្លាំងតបនិងសេះពង្រីកសមត្ថភាពវាយប្រហារភូមិភាគកណ្ដាលធ្វើកិច្ចការធំវិញលីពូខ្ញុំប្រពស្ដាប់បញ្ជារបស់លោកបានលោកមេតបឆាប់ចេញដំណើរទៅលោកគ្រូឈប់សិនខ្ញុំរៀបចំក្បួនសិនថាម៉េចពេលវេលាកន្តគៀណាស់ទៅហើយឬមួយក៏លោកនៅចង់បានមាសពេជ្រកែវកងទាំងនោះទៀតអត់ទេខ្ញុំមិនត្រូវការមាសប្រាក់អ្វីទាំងអស់ខ្ញុំត្រូវការឲ្យប្រពន្ធរបស់ខ្ញុំរួមដំណើរជាមួយខ្ញុំតែប៉ុណ្ណោះប្រពន្ធគឺទេឆានអញ្ចឹងបានតំបន់ស៊ីចៅពុកលោកពុកលោកតាឆៅចូលក្រុងហើយតើលោកតាឆៅមួយណាទៅគឺឪពុករបស់ឆៅឆៅឈ្មោះឆៅសុងគាត់សុំឆ្លងកាត់ស៊ីចៅដើម្បីទៅជួបឆៅឆៅនៅអាយិនចៅពុកពួកឯងឆប់រៀបចំក្បួនរៀបចំម្ហូបអាហារទៅទួលឆៅសុងក្នុងឋានៈជាព្រះអង្គម្ចាស់ណាអូទេពុកត្រូវចេញពីក្រុងទៅទទួលដោយផ្ទាល់ពុកកំពុងតែឈឺធ្ងន់កំចេញទៅអីចាំខ្ញុំទៅទទួលជំនួសពុកចុះអើយ៉ាអ្នកដែលមកគឺអង្គពុកឆៅឆៅពុកមិនទៅទទួលផ្ទាល់មិនបានយើងមិនសឹងមានការតាក់ទងជាមួយឆៅឆៅទេពុកគួរសមធម្មតាទៅមិនចាំបាច់ទទួលដូចជាព្រះអង្គម្ចាស់នោះទេអេស្បាថាពុកចង់ណាស់ទៅអីពុកត្រូវតែធ្វើអញ្ចឹងណាកូនសំឡាញ់ស៊ីជើគឺផ្ទុះសង្គ្រាមជុំវិញណាខាងជើងមានញៀនសាវខាងកើតមានញៀនសួររួមទាំងឆាវឆាវពួកគេសុទ្ធតែចង់បានស៊ីជើយើង
ប៉ុន្តែកម្លាំងទ័ពយើងពិតជាខ្សោយណាស់យើងមិនអាចប៉ះពាល់ដល់ស្ដេចត្រាញ់ដាមួយបានឡើយបើពុកនឹងថាគេចង់បានស៊ីចៅទៅហើយហេតុនេះបានជាពុកខំធ្វើល្អជាមួយគេទៀតក្នុងចំណោមស្ដេចត្រាញ់ទាំងឡាយកម្លាំងទ័ពឆាវឆាវគឺខ្លាំងជាងគេហើយតំបន់គេនោះនៅក្បែរស៊ីចៅទៀតមហិច្ឆតាគេនោះគឺងាយនឹងមានការឆាប់ឆេះឡើងណាស់យើងមិនអាចកំចាត់គេបានចង់វៃក៏វៃមិនឈ្នះគេតើគិតយ៉ាងម៉េចទៅយើងមានតែធ្វើគ្រប់ស្រឡាញ់គេរົບមិត្តជួបបាយប្រែសត្រូវជាមិត្តមានតែធ្វើអញ្ចឹងទេទើបអាចការពារស៊ីចៅយើងបានសុខសាន្តខ្ញុំយល់ហើយពុកលោកមិនទាន់លោកមិនទាន់យ៉ាងម៉េចបងប្អូនទាំងគ្នាពួកយើងជាក្រុមកសិកម្មលឹងសេះសល់ថ្មីត្បិតតែចុះចូលជាមួយនឹងថៅឈៀនប៉ុន្តែគេមិនផ្ដល់កិច្ចការធំមកយើងទេតាមខ្ញុំយល់ថ្ងៃក្រោយយើងក្រៅពីទៅស្លាប់នៅសមរភូមិនោះគឺគ្មានអនាគតនោះឡើយលោកបងនិយាយត្រូវឥឡូវអញ្ចេះយើងសម្រាប់ឆៅសុងយកមានប្រាក់មួយចំនួនទៅភ្នំអ៊ូហ្វឹងទៅទាំងអស់គ្នាយល់យ៉ាងម៉េចដែរល្អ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 ដល់យល់ទៅយល់ពុកពុកស្លាប់យ៉ាងវេទនាណាស់ខ្ញុំមិនគប្បីចំពោះពុកទេវតាអើយលោកមិនតបលោកម្ចាស់មានរឿងអីមិនបានជាឈឺចាប់ដល់ថ្នាក់នេះទើបតែទទួលដំណឹងថាលោកតាឆាវត្រូវពួកចោកបត់សម្លាប់ខ្យល់ទៅហើយត្រូវពួកក្បត់សម្លាប់ហើយអេប្រសិនបីខ្ញុំបានទទួលដំណឹងពីលោកម្ចាស់ថាមន្ត្រីនៅស៊ីចៅឈ្មោះថៅឈៀនបានបញ្ជាកម្លាំងការពារដល់ផ្ទាល់ហើយថ្ងៃនេះគាត់នឹងមកដល់យានចៅហើយជួបជុំជាមួយលោកម្ចាស់របស់យើងណែមិនបានជិតត្រូវពួកគេសម្លាប់ចោលណែតែសម្លាប់លោកតាឆាវគឺចាងខៃដែលការពារគាត់អាយ៉ាថៅឈៀននេះពិតជាល្ងីល្ងើពិតជាល្ងីល្ងើមិនដឹងអីមែនមិនចេះមើលការខុសត្រូវមិនចេះគ្រប់គ្រងធ្វើមានកំហុសធំដល់ម្លឹងពុកអើយខ្ញុំអកតញ្ញូណាស់ខ្ញុំមិនគប្បីចំពោះពុកស៊ីអ៊ីលោកម្ចាស់នៅខាងក្នុងឈឺចិត្តបែនតែនគាត់គក់ទ្រូងទន្ទ្រាំជើងខ្ញុំខាត់យ៉ាងម៉េចក៏មិនស្ដាប់ដែរលោកចូលទៅក្នុងលួងគាត់បន្តិចទៅណាគាត់ស្ដាប់សម្ដីលោកជាងគេគុំអានតែសាពីឲ្យលោកម្ចាស់គាត់យំអស់ចិត្តសន្ទើលោកលោកអើយពុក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 លោកតាឆាវសុងត្រូវចាក់ខៃសម្រាប់បាត់តហើយថ្ងៃទី2លោកម្ចាស់ឆាវត្រូវចូលទៅតំបន់យានចៅទៅហើយមិននឹកស្មានថាអាក្បត់ចាក់ខៃវាចង់បានទ្រព្យសម្បត្តិដល់ពេលយប់វាដល់បាក់ពួកវាបានសម្លាប់លោកម្ចាស់ឆាវនឹងគ្នាគាត់12នាក់ទៀតហើយប្លន់យកមាសប្រាក់ទាំងឡាយទៅធ្វើជាចោរព្រៃទៅអ៊ូហ្វុងយ៉ាងម៉េចទៅហើយពុកលោកម្ចាស់ចប់ហើយចប់ហើយ
ឥឡូវនេះចប់អស់ហើយចប់អស់ហើយកុំមានការបន្ទោសចិត្តពេកតាំងស្មារតីឡើយអាយ៉ាគឺបោពីពុកបោពីពុកពីកាផ្ដែកពុកភ្លេចថាចាងខៃគឺជាបាក់ពួកតបក្បត់អាយ៉ាអើយកាពិតពុកចង់រាប់អានអ្នកក្លាហានឆាវឆាវនេះបែរជាមានលទ្ធផលផ្ទុយទៅវិញហើយបង្កគ្រោះធំប៉ុណ្ណាហាបេងThank you.